លោកលោកស្រីទរទេសនកិច្ចជនជាទីគោរពនៅពេលនេះសូមអញ្ជើញលោកអ្នកតាមដានទេសនាព័ត៌មានអន្តរជាតិនៃអង្គយុខធានទ្រឹស្ដីជាតិកម្ពុជាដែលមានមិតតការសំខាន់សំខាន់ដូចតទៅជំនួបរវាងលោកអាស៊ីស៊ីជីនពីងនិងបុរសខ្លាំងប្លាឌីមៀពូទីនរបស់រុស្ស៊ីក្នុងកិច្ចប្រជុំកម្ពុលអបាក់ពីស្តងទីក្រុងមួយចំនួននៅក្នុងប្រទេសអ៊ុយក្រែនត្រូវបានគេរំដោះបានជាតិបណ្ដាបណ្ដានិងសង្កឹមថាអាចនឹងវល់មករោគប្រកបីភីបវិញ នឹងភាពតានតឹងនៅក្នុងប្រទេស Haiti កាន់តែឡើងកម្ដៅខណៈដែលរដ្ឋាភិបាលប្រកាសឡើងថ្លែងតាមមពលអ៊ូស្មាន លោកលោកស្រីទូររទេសនគជនជាទីគោរពព័ត៌មានផ្ដើមជាដំបូងនេះគឺវត្តមានរបស់លោកប្រធានាធិបតីចិនស៊ីជីនពីងត្រូវបានក្រុមអ្នកវិភាគមើលឃើញថាលោកកំពុងតែប្រើប្រាស់ការធ្វើដំណើរលើកដំបូងរបស់លោកនៅបរទេសចាប់តាំងពីមានការចាប់ផ្ដើមជំងឺរាតត្បាតវីរុសកូវីដ -19 ដើម្បីលើកកម្ពស់មហិច្ឆតាយុទ្ធសាសរបស់ប្រទេសចិននៅក្នុងកិច្ចប្រជុំកំពូលជាមួយនឹងលោកប្រធានាធិបតីរុស្ស៊ីប្លាឌីមៀពូទីននិងមេដឹកនាំដទៃទៀតនៃក្រមសន្តិសុខតំបន់អាស៊ីកណ្ដាល លោកស៊ីឈិនពីងដែលជាប្រធានាធិបតីវ័យ69ឆ្នាំរបស់ប្រទេសចិននឹងត្រូវជួបជាមួយនឹងសមាភិកគីលោកប្រធានាធិបតីប្លាឌីមៀពូទីននៅក្នុងប្រទេសអូបេក៊ីស្តង់ក្នុងសប្តាហ៍នេះនៃកិច្ចប្រជុំកម្ពុរបស់អង្គការសហប្រតិបត្តិការសៀងហៃឬសៀងហៃខប់រេសិនអរ ਗੇ នីសេសិនដែលមានសមាជិកចំនួន8ក្នុងនោះរួមមានប្រទេសអូបេក៊ីស្តង់ឥណ្ឌានិងប៉ាគីស្ថានជាដើម។ កិច្ចប្រជុំកំពូលនេះធ្វើឡើងនៅពេលដែលกองតពអ៊ុយក្រែនដាក់សម្ពឹតលើការដកថយរបស់กองកម្លាំងរុស្ស៊ីកាន់តែស៊ីជម្រៅទៅក្នុងទឹកដីដែលពួកគេធ្លាប់បានកាន់កាប់ហើយកំពុងបញ្ជូនទាហានទៅវិមានក្រឹមឡាំងបន្ថែមទៀត លោកវ៉ាងជីវីជានាយកវិទ្យាស្ថានកិច្ចការអន្តរជាតិដីសកលវិទ្យាល័យរ៉ែនមីមនៃប្រទេសចិនបាននិយាយថាអីលើនេះដោយសារតែប្រទេសរុស្ស៊ីកំពុងថិតក្នុងដំណាក់កាលដ៏សំខាន់មួយនៅពេលដែលអ៊ុយក្រែនពិតជាបាននឹងកំពុងវាយលុកយ៉ាងខ្លាំងក្លានិងរំដោះទឹកដីរបស់ពួកគេមកវិញ ប្រទេសនីគីចនជាទីគោរពយើងទៅកាន់បច្ច្បបត្តិភាពនៅក្នុងប្រទេសអ៊ុយក្រែនដោយក្រុមអ្នកស្រុកនៅក្នុងទីក្រុងមួយដែលទៅត្រូវបានគេរំដោះដោយក្រុមទីហ៊ានអ៊ុយក្រែនបានប្រមូលផ្ដុំគ្នាឡោមព័ទ្ធជុំចិតរថយន្តដឹកទំនិញនិងរថយន្តដឹកជំនួយសង្គ្រោះផ្សេងៗដោយពួកគេមើលទៅថិតនៅក្នុងសភាពអសង្ឃឹមព្រោះតែគ្មានអ្នកណាម្នាក់មកគុតគង់ការរស់នៅរបស់ពួកគេជាយូរណាស់មកហើយ ភូមិបាឡាក់លីយ៉ាដែលធ្លាប់បានកាន់កាប់តាំងពីខែបិឌីាត្រូវបានគេរំដោះក្នុងក្របក្រងបានតាំងពីសប្តាហ៍មុនអំឡុងពេលមានការវាយលុករបស់អ៊ុយក្រែននៅក្នុងតំបន់ខាគីវភាគខាងកើត គណតបអ៊ុយក្រែនបានរើចូលភូមិនេះបន្ទាប់ពីរុស្ស៊ីបានប្រកាសដកខ្លួនចេញពីដំបន់បាក់ឡាក់លីយ៉ានិងអ៊ីស៊ីយូមទៅកាន់ដំបន់ដូនេស phía ខាងកើតដើម្បីឆ្លើយតបទៅនឹងការរិចចម្រើនរបស់អ៊ុយក្រែនចាប់តាំងពីការដកថយរបស់រុស្ស៊ីមកជីវិតនៅក្នុងទីក្រុងនេះដែលមានមនុស្សចំនួន25000នាក់កំពុងតែវិលមករកសភាពធម្មតាវិញបន្តិចម្ដងៗជាមួយនឹងមនុស្សចំនួនខាងក្រៅដែលមិនមាន ភាពភ័យខ្លាចចំពោះការបាត់បង់ជីវិតរបស់ពួកគេទៀតឡើយស្ត្រីម្នាក់បានប្រាប់ទូរទស្សន៍ Sky News របស់ចក្រភពអង់គ្លេសថាពេលនេះនាងមានអារម្មណ៍ថាមានការស្ងប់ចិត្តជាងមុនកម្មវិធីជាបន្តគឺប្រជាជន Haiti រាប់ពាន់នាក់បានធ្វើដំណើរតាមដងផ្លូវនីនីនៅក្នុងទីក្រុង Port-au-Prince សម្រាប់ថ្ងៃទី2ដើម្បី ពឺសកម្មភាពតវ៉ាចំពោះការដំឡើងថ្លៃឧស្ម័នដែលរដ្ឋាភិបាលបានប្រកាសជាសាធារណៈក្រមអ្នកតវ៉ាបានចាប់ផ្ដើមបិទផ្លូវសំខាន់នានានៃរដ្ឋធានីចាប់តាំងពីព្រឹកប្រលឹមដោយប្រើសម្បក់កង់ឡាននិងដុតបង្ហុយមានហាងទំនេងក៏ដូចជាធនធានាគាសាលារៀនបានបិទទ្វារប៉ុន្តែហាងមួយចំនួនត្រូវបានគេវាយបំបែកដោយក្រុមអ្នកតវ៉ាដែលបានដើរចេញនិងមានកັນយករបស់របរក្នុងទំនេងមួយចំនួនមកជាមួយពួកគេដែរ មកដល់ពេលនេះមិនមានការរីកាស្ដីអំពីអ្នករបូសឬអ្នកស្លាប់នៅក្នុងឧបតវៈហេតុនៅថ្ងៃនេះទេសេចក្តីប្រកាសថ្មីមួយរបស់រដ្ឋាភិបាលបានធ្វើឡើងចំពេលដែលប្រជាជនហៃទីកំពុងជួបប្រទេសនឹងបញ្ហាជាមួយនឹងដំណ័យប្រេងឥន្ធនៈឡើងខ្ពស់ភាពអត់ការងារធ្វើនឹងអំពើលហឹង្សាកាន់តរិជរាលដាលឡើង ក្រមខ្មេងទំនើងកំពុងប្រយុទ្ធគ្នាដើម្បីគ្រប់ក្រងទឹកដីដែលពួកគេចង់វាទីហើយរបស់របរក្នុងរុកិច្ចនេះនីាបានដួលដេកពីភ្និដីយ៉ាងអណោជអធមនិងអណាធិបតីជាទីបំផុតគណៈដែលមនុស្សរាប់ពាន់នាក់ត្រូវភៀសខ្លួនចេញពីផ្ទះសម្បែងរបស់ពួកគេដើម្បីកិច្ចចេញពីអំពើហឹង្សានៅក្នុងស្រុកទេ ទ ੁਰ តេសនិកជនជាទីគោរពយើងព័ត៌មានជាបន្តទៅកាន់ប្រទេសជប៉ុនដោយរដ្ឋាភិបាលជប៉ុនបានប្រកាសថាព្រះរាជវត្តមានរបស់ព្រះចៅអធិរាជនិងអធិរាជនីរបស់ប្រទេសជប៉ុននឹងជាចូលរួមនៅក្នុងព្រះរាជពិធីបុណ្យប្រសពជាផ្លូវការរបស់ព្រះមហាក្សត្រីយ៉ានីអលីសាបេតទី2ជាមួយនឹងប្រជាជាតិអង់គ្លេសទាំងមូល ប្រធានខុទ្ទកាល័យលោក Horikazu Mashuno បានបញ្ជាក់ថាព្រះចៅអធិរាជ Naruhito និងអធិរាជិនី Masako របស់ប្រទេសជប៉ុននឹងយាងចាកចេញទៅកាន់ទីក្រុងឡុងដ៍នៅថ្ងៃទី17ខែកញ្ញាខាងមុខនេះព្រះរេសកម្មភាពនេះនឹងคล้ายទៅជាដំណើរទេសនាកិច្ចដើម្បីបໍរទេសជាលើកដំបូងរបស់ព្រះចៅអធិរាជជប៉ុនចាប់តាំងពីព្រះអង្គបានឡើងសោយរាជព្រះចៅអធិរាជជប៉ុននិងអធិរាជិនីធ្លាប់បានធ្វើការយាងអញ្ជើញពីសំណាក់ព្រះមហាក្សត្រីអលីសាបេត ទី2ដែរដើម្បីយាងទៅទេសនាកិច្ចនៅចក្រភពអង់គ្លេសមុនព្រះអង្គដាក់អនុសង្ខាក៏ប៉ុន្តែដំណើរទេសនាកិច្ចរបស់ព្រះជាអធិរាជទាំង twe ត្រូវបានពងាពេលដោយសារតែវិបត្តិរាតត្បាតនៃ virus ឆ្លងលើសកលលោក បន្តពីលើនេះលោក마ຊ ुनो បាននិយាយថាគ្មានមន្ត្រីរដ្ឋាភិបាលជប៉ុនផ្សេងទៀតទេដែលក្រុមនឹងទៅចូលរួមជាមួយនឹងព្រះរាជពិធីបុណ្យសពជាផ្លូវការនៅថ្ងៃទី19ខែកញ្ញាខាងមុខនេះរອບបញ្ជូនទាំងនាយករដ្ឋមន្ត្រីជប៉ុនលោក Fumiu Koshida ផងដែរ បັດបញ្ចាំព័ត៌មានអន្តរជាតិចុងក្រោយនៅយុគនេះគឺព្រះរាជវត្តមានរបស់សម្ដេចប៉ាប Francis បានបញ្ជាក់ប្រាប់ទៅការក្រមប្រតិវិ ਹੀ អុកទូយ៉ករបស់ប្រទេសរុស្ស៊ីនិងនៃដឹកនាំសាសនាផ្សេងទៀតនៅថ្ងៃពុទ្ធនាសាសនាមិនត្រូវប្រើប្រាស់ដើម្បីបង្ហាញអំពីការកំណត់នៃការប្រព្រឹត្តអំពើអាក្រក់នៅក្នុងសង្គ្រាមនោះទេហើយសម្ដេចក៏បានបញ្ជាក់ថាព្រះជាម្ចាស់ក៏មិនត្រូវធ្វើជាចំណាប់ខ្មាំងចំពោះមនុស្សស្រីក្លៀនទៅលើអំណាចផងដែរ នៅក្នុងទេស្សនប្រឆាំងនឹងការលុកលុយរបស់រុស្ស៊ីលើទឹកដីអ៊ុយក្រែនសម្តេចប៉ាប Francis បានបើកសម្និចិតអន្តរជាំងារមួយនៅក្នុងអតីតសាធារណរដ្ឋសូវៀតបច្ចុប្បន្នជាប្រទេសកាហ្សាក់ស្តង់និងមានការតស៊ូមតិជាមួយគ្នាជាមួយនឹងគណៈប្រធិភូសូមឲ្យមានការរូបរុំគ្នាឡើងវិញនិងបញ្ឈប់ការថ្កល់ទោសដោយសង្គ្រាមនៅក្នុងនោះក៏មានបុព្វជិតអ៊ីម៉ាមមកពីប្រទេសចំនួន80និងអ្នកផ្សេងទៀតដែលជាបន្តមនៅក្នុងក្រម Metropolitan Anthony ទទួលបន្ទុកដំណាក់តំណងបរទេសសម្រាប់ប្រា Khie Orthodox របស់រុស្ស៊ីដែលបានគាំទ្រយ៉ាងរឹងមាំនៃការឈ្លានពានរបបរុស្ស៊ីប្រធានក្រុមអឯការបស់ព្រះវិហារ Khiriel ត្រូវបានគេរំពឹងថានឹងចូលរួមនៅក្នុងសមាជអន្តរជាតិជំនឿនេះប៉ុន្តែត្រូវបានលុបចោលវិញកាលពីខែមុនដោយ Khiri ត្រូវបានគេរាប់ ចូលជាសុចរិតជំនឿដែលមានទំនោរទៅរកសកម្មភាពឆ្លៀនពីរបស់រុស្ស៊ីលើផលខាងវិញ្ញាណនិង মনো គមវិជាដោយពួកគេបានហៅវិថាជាសមរភូមិមោហៈអស្ចារ្យជាមួយនឹងលោកខាងលិច Kirill បានប្រទានពោលដល់ទីរុស្ស៊ីឲ្យចូលធ្វើសង្គ្រាមនេះហើយបានអំពីវនិយនិងបដិសក្ដិគណិតថាទឹកដីរុស្ស៊ីនិងអ៊ុយក្រែនគឺមានប្រជាជនតែមួយរួមគ្នា ព្រះទស្សនកិច្ចជាទីគោរពប odies ជាអន្តរជាតិដែលលោកអ្នកបានទេសនានៅពេលនេះចាប់តែបណ្ណេះអរគុណសម្រាប់ការទេសនារបស់លោកអ្នកជាពិសេសគឺកម្មវិធីផ្សាយព័ត៌មានរបស់ទូតទូជាតិនកម្ពុជាគ្រប់ជួនពូលោកអ្នកទូតបានសុខភាពល្អនិងរោគទៅទូទៀនមានបានទាំងអស់គ្នានៅពេលនេះយើងខ្ញុំរួមជាមួយនឹងក្រុមការងារសូមអរគុណនិងសូមជម្រាបលា